ទូតស្នីការជនជិតទីក្រុងស៊ុមបន្ទរមកទទួលជ ريب ជាមួយនឹងព័ត៌មានថ្មីមួយគឺប៉ពាន់តែនឹងអ្នកដឹកនាំរឿងជាងចាស់លបីឈ្មោះមួយរូបរបស់កូរ៉េគឺលោកគីមគីឌុកដែលត្រូវបានទូតស្នីការជនដឹងថាធ្លាប់ដឹកនាំរឿងក្រកដៃឆ្នាំ1996បានទទួលមរណភាពដោយសារជំងឺ COVID-19 នៅក្នុងវ័យ60ឆ្នាំ សាពាដេមីនក្នុងស្រុករបស់កូរ៉េបានរាយការណ៍ថាអ្នកដឹកនាំរឿងលបិៃឈ្មោះមួយរូបដែលធ្លាប់ដឹកនាំរឿងក្រូកូដាយឆ្នាំ1996នោះបានទទួលមរណភាពដោយសារជំងឺ COVID-19 ក្នុងអាយុ60ឆ្នាំនេះបតាមការចេញផ្សាយរបស់សាពាដេមីនស៊ុមភីនៅថ្ងៃទី12ខែធ្នូឆ្នាំ2020នៅក្នុងសេចក្តីរាយការណ៍នោះបានបញ្បន្ថែមថាលោកគីមគីឌុកបានទៅប្រទេសលីវ៉ាត់តាំងពីខែវិច្ឆិកាឆ្នាំ2020មកម្លេះដើម្បីទៅទីនោះនឹងធ្វើលិខិតស្ណាក់ យ៉ាងណាមិញបច្ចុប្បន្ននេះក៏មានការបញ្ជាក់ថាលោកត្រូវបានធ្វើរោគវិនិច្ឆ័យឃើញថាមានជំងឺ Covid-19 ហើយបានស្លាប់នៅក្នុងមន្ទីរប៉ែតតែមដងក្រមការងាររបស់ផលិតកររូបនេះបានបញ្ជាក់ប្រាប់សារព័ត៌មាន Spot Caution ថាលោក Kim Ki <laughs> Duk បានទទួលមរណភាពនៅក្នុងប្រទេសលីវ៉ាត់គាត់ជម្រាបផងដែរថាលោក Kim Ki Duk កើតនៅក្នុងឆ្នាំ1960ការងាររបស់លោកចាប់ផ្ដើមឡើងតាមរយៈការដឹកនាំរឿងកក្រោដឆ្នំ1996លោក បានខ្ល ਾਇ ជាផលិតករភាពយន្តដ៏ល្បីល្បាញដែលត្រូវបានគេទទួលស្គាល់ជាអន្តរជាតិពលគឺជាអ្នកដឹកនាំភាពយន្តរបស់កូរ៉េតែម្នាក់គាត់ដែលទទួលពានរង្វាន់អន្តរជាតិរបស់ពិភពលោកធំធំចំនួន3ដោយនៅក្នុងនោះរួមមានពានរង្វាន់ពីមហាសារបខណេសវ៉េណេសនិងប៊ឺលីនជាដើម